ត្រូពិចថ្មីមួយនឹងវាយប្រហារភៀកកណ្ដាលប្រទេសវៀតណាមដើម្បីទទួលបានដំណឹងថ្មីថ្មីពីសារព័ត៌មានត្រយងសូមស្វែងរកត្រយងញូនៅលើ Telegram និងចុចជួនជាការស្រេចទីភ្នាក់ងារអាកាសធាតុរបស់រដ្ឋាភិបាលបាននិយាយថាជូត្រូពិចមួយត្រូវបានគេព្យាករថានឹងបោកបក់ដល់ដីនៅភៀកកណ្ដាលប្រទេសវៀតណាមនៅល្ងាចថ្ងៃប្រហ័ននេះដោយនាំមកនៅភ្លៀងធ្លាក់ខ្លាំងដែលអាចបង្កជាទឹកជំនន់ដល់គ្រោះថ្នាក់ភ្លាមបន្ទាប់ពីតំបន់ភៀកខាងជើងត្រូវបានវាយប្រហារដោយព្យុះទីហ្វុងយ៉ាជីដ៏ខ្លាំងក្លានេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មាន Reuters នាថ្ងៃប្រហ័នទី19ខែកញ្ញាឆ្នាំ2024ទីភ្នាក់ងារនេះបាននិយាយនៅក្នុងរបាយការណ៍មួយថាព្យុះដែលវៀតណាមឲ្យឈ្មោះថាព្យុះលេខ4ត្រូវបានគេព្យាករថានឹងបោកបក់លើតំបន់ឆ្នេរពីខេត្តកងត្រីទៅកាន់ខេត្តកងណាមនៅពេលល្ងាចជាមួយនឹងកម្លាំងខ្យល់បក់រហូតដល់ទៅ102គីឡូម៉ែត្រក្នុង1ម៉ោងព្យុះលេខ4អាចនឹងបង្កឲ្យមានភ្លៀងធ្លាក់ខ្លាំងជាមួយកម្រិតទឹកភ្លៀងចន្លោះពី100ទៅ300មីលីម៉ែត្រចាប់ពីថ្ងៃប្រហ័នរហូតដល់ថ្ងៃសុក្រសប្តាហ៍នេះនៅភាគខាងកណ្ដាលវៀតណាមក្នុងនោះរួមមានទាំងតំបន់ទេសចរដាណាំងផងដែរសូមជម្រាបថាប្រទេសអាស៊ីអាគ្នេយ៍មួយនេះបាននឹងកំពុងរងគ្រោះពីឥទ្ធិពលនៃព្យុះទីហ្វុងយ៉ាជីដែលជាព្យុះខ្លាំងក្លាបំផុតវាយប្រហារអាស៊ីក្នុងឆ្នាំនេះដែលបានបោកបក់ដល់ដីនៅភាគខាងជើងវៀតណាមកាលពីជិត2សប្តាហ៍មុននិងបានសម្លាប់មនុស្សជិត300នាក់និងបណ្ដាលឲ្យខូចខាតទ្រព្យសម្បត្តិប្រហែល 1.6 ពាន់លានដុល្លារសូមអរគុណចំពោះការគាំទ្រ Top News